សូមស្វាគមន៍ទស្សនិកជនប្រិមត្តអស់គ្នាមកតាមដាននៅអត្ថបទសារពលរដ្ឋមានមួយតេតងជាមួយនឹងពិតជាអស្ចារ្យខ្លាំងណាស់កូនខ្មែរដំបងគេបង្អស់ដែលប្រឡូកក្នុងវិស័យកីឡាកាសបានបង្ហាញរូបអង្គរវត្តយ៉ាងស្រស់សង្ហាដែលនេះគឺជារឿងរ៉ាវដែលគួរឲ្យរំភើបមួយផងដែរដែលកូនខ្មែរដំបងគេបង្អស់បាន បង្ហាញវត្តមានក៏ដូចជាបង្ហាញរូបអង្គរវត្តយ៉ាងស្រស់សង្ហាទៅឲ្យបរទេសបានស្គាល់ផងដែរកុំឲ្យខាតពេលយូរមកវារំទស្សនិកជនប្រិមត្តអស់គ្នាមកតាមដាននៅអត្ថបទសារពលរដ្ឋមានលម្អិតខាងក្រោមនេះជាមួយនឹងខ្ញុំបាទកូនខ្មែរមួយរូបឈ្មោះឈុនសុធិរាបានបង្ហាញខ្លួនលើសៃវៀន AEW Dark និងបានក្លាយទៅជាជនជាតិខ្មែរដំបូងគេបង្អស់ប្រកបអាជីពជាកីឡាករក៏ក្រៅ ពេញពិភពលោកនេះជាការបង្ហាញខ្លួនជាលើកដំបូងនៅក្នុងសៃវៀននេះក្នុងការប្រកួតជាលក្ខណៈការប្រកួតเทคทีมចាប់ដៃគូដោយមានស្លៀកខោពណ៌មាសនិងមានរូបអង្គរវត្តយ៉ាងសង្ហាក្នុងនោះផងដែរកូនខ្មែរម្នាក់នេះដែលបានប្រកបអាជីពជាកីឡាករលំដាប់ពិភពលោកដែលជាផ្នែកមួយដែលធ្វើឲ្យពិភពលោកកាន់តែស្គាល់ កម្ពុជាយើងដែលកូនខ្មែរម្នាក់នេះបានប្រឡូកក្នុងវិស័យកីឡាកាសដែលបានបង្ហាញអំពីប្រាសាទអង្គរវត្តយ៉ាងស្រស់សង្ហានៅក្នុងឆាកអន្តរជាតិដែលជាផ្នែកមួយដែលធ្វើឲ្យពិភពលោកកាន់តែស្គាល់ប្រទេសកម្ពុជាយើងកាន់តែច្បាស់ឡើងថែមទៀតទាក់ទងជាមួយនឹងអត្ថបទសារពលមាននេះជាដល់ទីបញ្ចប់ហើយអរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិមត្តអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅអត្ថបទសារពលមានមួយនេះអធិស្ឋានចំពោះកំ